ការគ្រប់គ្រងសត្វល្អិតចង្រៃដោយមិនពឹងផ្អែកលើតែថ្នាំគីមីការឃើញសត្វល្អិតមកខាំស៊ីនិងបំផ្លាញដំណាំដែលយើងខំដាំដោយញើសឈាមពិតជាធ្វើឲ្យយើងមួម៉ៅនិងចង់តែចាប់ដបថ្នាំគីមីមកបាញ់កម្ចាត់ពួកវាឲ្យអស់ភ្លាមៗមែនទេប៉ុន្តែការពឹងផ្អែកលើតែថ្នាំគីមីតែមួយមុខមិនត្រឹមតែចំណាយលុយច្រើននិងធ្វើឲ្យសត្វល្អិតកាន់តែស៊ាំនឹងថ្នាំនេះទេតែវាក៏សម្រាប់សត្វល្អិតមានប្រយោជន៍និងប៉ះពាល់យ៉ាងខ្លាំងដល់សុខភាពរបស់យើងផងដែរដំណោះស្រាយដ៏ល្អបំផុតគឺវិធីសាស្ត្រគ្រប់គ្រងសត្វល្អិតបែបចម្រុះដែលផ្ដោតលើការការពារនិងការប្រើប្រាស់វិធីសាស្ត្រធម្មជាតិជាមុនសិនតែយើងអាចធ្វើវាដោយរបៀបណាខ្លះទី1គឺការបង្ការនិងការថែទាំរុក្ខជាតិជាទូទៅគឺរឹងមាំនិងមិនងាយឈឺទេយើងត្រូវរៀបចំដីនិងទីតាំងឲ្យត្រូវដើម្បីឲ្យដំណាំទទួលបានពន្លឺនិងទឹកគ្រប់គ្រាន់ត្រូវឧស្សាហ៍សម្អាតចំការបោសសម្អាតស្លឹកឈើពុកផុយចេញកុំឲ្យខ្លាយទៅជាជំរកសត្វល្អិតនិងគួរដាំដំណាំចម្រុះដើម្បីបំបាំងភ្នែកសត្វល្អិតកុំឲ្យវាស៊ីចំណីដែលឃើញដោយងាយទី2វិធីសាស្ត្រមេកានិកបើយើងឃើញមានដង្កូវឬខ្យងធំយើងអាចចាប់វាចេញដោយផ្ទាល់ដៃតែបើជាចាយតូចវិញយើងគ្រាន់តែប្រើទយោទឹកដោយប្រើទឹកសម្ពាធខ្លាំងបន្តិចក៏អាចកម្ចាត់វាបានដែរក្រៅពីនេះការប្រើស្បែកគ្របដំណាំឬអន្ទាក់សត្វល្អិតពណ៌លឿងគឺអាចចាប់សត្វល្អិតហោះបានយ៉ាងមានប្រសិទ្ធភាពផងដែរទី3ការប្រើប្រាស់សត្រូវធម្មជាតិនេះគឺជាការប្រើធម្មជាតិដើម្បីគ្រប់គ្រងធម្មជាតិកាលណាយើងបន្ថយការបាញ់ថ្នាំគីមីសត្វល្អិតល្អទាំងនេះនឹងកើនឡើងដោយស្វ័យប្រវត្តិសូមចងចាំថាការប្រើប្រាស់ថ្នាំគីមីគួរតែជាជម្រើសចុងក្រោយបង្អស់នៅពេលដែលការខូចខាតធ្ងន់ធ្ងរខ្លាំងប៉ុណ្ណោះងាកមកប្រើប្រាស់វិធីសាស្ត្រធម្មជាតិនិងអនាម័យជាចម្បងដើម្បីការពារបរិស្ថានសន្សំថវិកានិងថែទាំសុខភាពយើងទាំងអស់គ្នា